បាទជាដំបូងសូមជំរាបសួរបាទបងបងអំពុកមីងដល់គ្នាថ្ងៃនេះខាង admin បានចេញនៅតម្រុយលេខឈុតឈុតដើម្បីចែកជូនឲ្យអំពុកមីងយកទៅផ្សងសំណាងទៀតអីបាទសម្រាប់ថ្ងៃទី7ខែ2បាទ2026នេះហើយវីដេអូនេះបើសិនជាអំពុកមីងបានឃើញចុចសញ្ញាកណ្ដឹងបាទចុច like ចុច share ឲ្យបងម្នាក់មួយណាបាទឲ្យ admin ម្នាក់មួយដើម្បីជួយកម្លាំងចិត្តឲ្យ admin ធ្វើតម្រុយឆ្នោតជាប្រចាំថ្ងៃចែកជូនឲ្យអ៊ំមុំមីងទៅផ្សងសំណាងបណ្ដែរបាទកណេះ admin មានតម្រុយលេខល្អលេខច្បាស់ឲ្យលេងអញ្ចឹងអ៊ំមុំមីងអាចយកទៅផ្សងសំណាងបានបាទគឺមានខ្ទង់20ខ្ទង់30សម្រាប់ពីរលេខគឺមាន23 22 23 38និង39ហើយសម្រាប់3លេខគឺមាន2 28គុណ3 86គុណបើមុំមីងអាចយកទៅលេងបានលេខដែល admin ឲ្យគឺសិតតែលេខដែលភាគរយល្អភាគរយច្បាស់បុកបានលុយបុកបានហេងបុកបានលៀបតែម្ដងបាទតម្រុយនេះគឺឲ្យលេងម៉ោង1កន្លះម៉ោង4កន្លះម៉ោង6កន្លះបាទអញ្ចឹងអមុំមីងអាចយកទៅផ្សងសំណាងបានលេខ admin ឲ្យសិតតែលេខល្អសិតតែលេខឈុតឈុតហើយដែល admin សម្រិតសម្រាងមកដើម្បីចែកជូនឲ្យអំពូមីងយកទៅផ្សងសំណាងណាបាទសម្រាប់ថ្ងៃទី7នេះអាចយកទៅលេងអាចយកទៅចាក់បានបាទថ្ងៃនេះគឺអាចលេងត្រឹម5000បានដែរណាបាទលេងត្រឹម5000បានថ្ងៃនេះគឺភាគរយល្អលេងអាច5000ចុះក្រោមមកហើយបើសិនជាអំពូមីងយល់សពមកតម្រុយដែលបងឲ្យហ្នឹងបាទវាត្រូវជាមួយលេខដែលត្រូវជាមួយយល់សពរបស់អំពូមីងទៀតបុកទៅណាបុកទៅយើងបុកបានត្រឹម8000នេះទៅបានហើយណាបាទមិនបាច់លេងធំទេលេងប៉ុណ្ណឹងយកលុយចាយប្រចាំថ្ងៃទៅបាទហើយតម្រុយនេះអត់មានអីច្រើនទេណាថ្ងៃទី7នេះជូនពរឲ្យអំពូមីងហេងហេងបាទទាំងអស់គ្នាហើយស្អែកយើងជួបគ្នាជាបន្តទៀតមានតម្រុយលយលេងទៀតសូមអរ